Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី22ខែមិថុនាឆ្នាំ2024ខ្ញុំស្រីអ្នកឃីណានឹងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចប្រដាមលោកសុកខេមរៈសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះអារិភាពរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់បង្កការភ័យខ្លាចពីសង្គ្រាមរីកធំនៅតំបន់ហ្គាហ្សាអ៊ុយក្រែននិយាយថាបានប្រើ drone វាយប្រហាររោងចក្រចម្រាញ់ប្រេងរបស់រុស្ស៊ីកូរ៉េខាងត្បូងក៏ហៅឯកអគ្គរដ្ឋទូតរុស្ស៊ីខណៈភាពតានតឹងកើនឡើងជាមួយកូរ៉េខាងជើងនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីលោក Trump ចង់ធ្វើជាប្រធានាធិបតីលើសពីអាណត្តិទោះច្បាប់មិនអនុញ្ញាតអ្នកជំនាញលើកឡើងថាកិច្ចប្រឹងប្រែងរបស់ថៃដើម្បីចូលជាសមាជិកក្រុមប្រទេស BRICS ភាគច្រើនជានិមិត្តរូបការចំណាយលើអាវុធនុយក្លេអ៊ែរលើពិភពលោកឆ្នាំ2023មានចំនួន 91.4 ពាន់លានដុល្លារនិងសេចក្តីរាយការណ៍មួយទៀតអំពីទស្សនៈបេក្ខជនប្រធានាធិបតីអាមេរិកផ្ទុយគ្នាយ៉ាងខ្លាំងចំពោះសិទ្ធិ LGBTQ លោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកសុកខេមរាជាសមជើងលោកខេមរ៉ាអ៊ីស្រាអែលនិងក្រុមហាម៉ាស់បានបាញ់ឆ្លងកាត់ព្រំដែនកាលពីពេលថ្មីៗនេះនៅពេលដែលការភ័យខ្លាចនៃចំនួនក្នុងតំបន់បានរីកកាន់តែធំឡើងបន្ទាប់ពីអ៊ីស្រាអែលបានប្រាប់ឲ្យដឹងថាខ្លួនបានអនុម័តផែនការសម្រាប់ការវាយប្រហារលើលីបង់ហើយពួកជនសកម្មប្រយុទ្ធដែលគ្រប់គ្រងដោយអ៊ីរ៉ង់បានសន្យានឹងបាញ់ស្រោចគ្រាប់រ៉ុកកែតទៅលើសត្រូវរបស់ខ្លួននេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AFP ក្រុម Hezbollah បាននិយាយថាខ្លួនបានបាញ់គ្រាប់រ៉ុកកែតរាប់សិបគ្រាប់ចូលក្នុងតំបន់ភាគខាងជើងអ៊ីស្រាអែលកាលពីថ្ងៃប្រហ័សនៅក្នុងការសងសឹកការវាយប្រហារតាមអាកាសដ៏ប្រឡាយនៅក្នុងប្រទេសលីបង់ភាគខាងត្បូងដែលអ៊ីស្រាអែលបាននិយាយថាបានសម្លាប់ភ្នាក់ងារម្នាក់របស់ក្រុមនោះក្រុម Hezbollah ក៏បានអះអាងពីការវាយប្រហារជាច្រើនទៅលើកងទ័ពនិងទីកន្លែងអ៊ីស្រាអែលក្នុងរយៈពេលមួយថ្ងៃនោះដែរយោធាអ៊ីស្រាអែលបាននិយាយថាយន្តហោះចម្បាំងរបស់ខ្លួនបានវាយប្រហារកន្លែងផ្ទុកអាវុធពីរកន្លែងនិងទីតាំងផ្សេងទៀតជាច្រើនដែលជារបស់ក្រុម Hezbollah ហើយថាខ្លួនបានបាញ់គ្រាប់កំភ្លើងត្បាល់ដើម្បីបំបាត់ការគំរាមកំហែងនៅក្នុងតំបន់ជាច្រើននៅភាគខាងត្បូងប្រទេសលីបង់ទើបតែមុនពាក់កណ្ដាលយប់កងទ័ពបាននិយាយថាខ្លួនបានបាញ់ស្កាត់ប្រកបដោយជោគជ័យនៅការបាញ់ពីអាកាសឆ្លងពីប្រទេសលីបង់ការពីព្រឹកថ្ងៃសុក្របណ្ដាញព័ត៌មានលីបង់បានរាយការណ៍ពីការវាយប្រហារថ្មីៗរបស់អ៊ីស្រាអែលនៅក្នុងតំបន់ខាងត្បូងរបស់ប្រទេសនោះពួកអ្នកជំនាញមានការខ្វែងគំនិតគ្នាអំពីទិដ្ឋភាពនៃសង្គ្រាមកាន់តែធំឡើងដែលមានរយៈពេល79ខែនៅក្នុងយុទ្ធនាការរបស់អ៊ីស្រាអែលដើម្បីកម្ចាត់ពួកហាម៉ាស់ដែលជាសម្ព័ន្ធមិត្តរបស់ក្រុម Hezbollah ជាក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនមួយនៅក្នុងតំបន់ Gaza សហរដ្ឋអាមេរិកដែលជាអ្នកគ្រប់គ្រងយោធាដ៏សំខាន់មួយរបស់អ៊ីស្រាអែលបានស្វាហ្វាយរៀបរៀងការពង្រីកអរិភាពនៅតាមបណ្ដោយព្រំដែន
អ៊ុយក្រែនបាននិយាយកាលពីថ្ងៃសុក្រថាខ្លួនបានធ្វើការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកបរលើរោងចក្រចម្រាញ់ប្រេងនិងមជ្ឈមណ្ឌលយោធាជាច្រើននៅភាគខាងត្បូងប្រទេសរុស្ស៊ីដែលរដ្ឋាភិបាលក្រុងមូស្គូបាននិយាយថាបានសម្លាប់មនុស្សម្នាក់រុស្ស៊ីបាននិយាយថាខ្លួនបានធ្វើឲ្យយន្តហោះគ្មានមនុស្សបើកបរចំនួន114គ្រឿងគ្មានប្រសិទ្ធភាពរដ្ឋាភិបាលក្រុងគៀវបានធ្វើការវាយប្រហារជាច្រើនដងលើរោងចក្រចម្រាញ់ប្រេងរបស់រុស្ស៊ីក្នុងរយៈពេលប្រមាណខែថ្មីៗនេះដោយលើកហេតុផលថាជាគោលដៅត្រឹមត្រូវដោយសាររោងចក្រចម្រាញ់ប្រេងទាំងនោះផ្គត់ផ្គង់ប្រេងដល់យោធារបស់រដ្ឋាភិបាលក្រុងមូស្គូរុស្ស៊ីក៏បានបើកការវាយប្រហារបំផ្លិចបំផ្លាញជាច្រើនលើកទៅលើរោងចក្រធម្មពលអ៊ុយក្រែនផងដែរកងទ័ពរបស់រដ្ឋាភិបាលក្រុងគៀវបាននិយាយថាខ្លួនបានបាញ់បង្ហោះ drone ដើម្បីវាយប្រហាររោងចក្រចម្រាញ់ប្រេង Afiskiv, Ilskiv, Kanozda និង Astrakhan និងមជ្ឈមណ្ឌលវិទ្យុនិងចារកម្មមួយកន្លែងនៅភាគខាងត្បូងប្រទេសរុស្ស៊ីកងទ័ពអ៊ុយក្រែនក៏បាននិយាយថាខ្លួនបានវាយចំគោលដៅជាទីតាំងរៀបចំនិងកន្លែងផ្ទុកយន្តហោះគ្មានមនុស្សបើកនៅតំបន់ Kranoda ដែលបណ្ដាលឲ្យមានការផ្ទុះនិងអគ្គីភ័យឆាបឆេះជាមួយនឹងការបំផ្ទុះជាបន្តបន្ទាប់ទៀតក្រសួងការពារជាតិនៅទីក្រុងមូស្គូបាននិយាយថាប្រព័ន្ធការពារប្រឆាំងអាកាសរបស់រុស្ស៊ីបានស្ទាក់ចាប់និងបំផ្លាញយន្តហោះគ្មានមនុស្សបើកចំនួន70គ្រឿងនៅលើឧបទ្វីបគ្រីមៀនិងសមុទ្រខ្មៅយន្តហោះគ្មានមនុស្សបើកបរចំនួន43គ្រឿងនៅលើតំបន់ Krasnoda និងយន្តហោះគ្មានមនុស្សបើក1នៅលើទីក្រុង Volgograd នៅទីក្រុង Krasnoda មនុស្សម្នាក់បានស្លាប់នៅក្នុងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកបរនៅជិតស្ថានីយ៍រថភ្លើង Yuzhny កូរ៉េខាងត្បូងបានកោះហៅឯកអគ្គរដ្ឋទូតរុស្ស៊ីដើម្បីតវ៉ាចំពោះកិច្ចព្រមព្រៀងការពារជាតិថ្មីរបស់ប្រទេសរុស្ស៊ីជាមួយនឹងកូរ៉េខាងជើងកាលពីថ្ងៃសុក្រខណៈដែលភាពតានតឹងនៅតាមព្រំដែនបានបន្តកើនឡើងជាមួយនឹងការគម្រាមកំហែងមិនច្បាស់លាស់និងយ៉ាងខ្លីដែលហាក់ដូចជាការវាយលុកលុយដោយចៃដន្យដោយទាហានកូរ៉េខាងជើងអនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងគឺលោកគីមហុងយិនបានកោះហៅលោកឯកអគ្គរដ្ឋទូតរុស្ស៊ីគឺលោកចូហ្គីស៊ីណូវីដើម្បីប្រឆាំងនឹងកិច្ចព្រមព្រៀងរវាងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននិងលោកគីមយ៉ុងអ៊ុនហើយបានអំពាវនាវឲ្យរដ្ឋាភិបាលក្រុងមូស្គូបញ្ឈប់ជាបន្ទាន់នូវកិច្ចសហប្រតិបត្តិការយោធាជាមួយទីក្រុងព្យុងយ៉ាងដែលរងការចោទប្រកាន់នោះលោកគីមដែលជាអ្នកការទូតកូរ៉េខាងត្បូងបានសង្កត់ធ្ងន់ថាកិច្ចសហប្រតិបត្តិការណាមួយដោយផ្ទាល់ឬដោយប្រយោលជួយកូរ៉េខាងជើងបង្កើនសមត្ថភាពយោធារបស់ខ្លួននិងបំពេញលើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងបង្កការគម្រាមកំហែងដល់សន្តិសុខរបស់កូរ៉េខាងត្បូងនិងបានព្រមានពីផលវិបាកសម្រាប់ទំនាក់ទំនងរបស់ទីក្រុងសេអ៊ូលជាមួយទីក្រុងមូស្គូក្រសួងការបរទេសបាននិយាយថាលោក Zinoviev បានឆ្លើយតបថាលោកនឹងបង្ហាញការព្រួយបារម្ភរបស់ទីក្រុងសេអ៊ូលទៅកាន់ថ្នាក់លើរបស់លោកនៅទីក្រុងមូស្គូអររយៈពេលជាង2ឆ្នាំហើយដែលពួកប្រទេសលោកខាងលិចបានជំរុញឲ្យប្រទេសកូរ៉េខាងត្បូងផ្ដល់អាវុធដោយផ្ទាល់ដល់អ៊ុយក្រែនដោយទទូចថាអាវុធកូរ៉េខាងត្បូងអាចដើរតួនាទីសំខាន់មួយនៅក្នុងការជួយរដ្ឋាភិបាលក្រុងគៀវប្រយុទ្ធនឹងការឈ្លានពានរបស់រុស្ស៊ីកូរ៉េខាងត្បូងជាអ្នកផលិតអាវុធដ៏សំខាន់មួយបានទទូចនិងព្រួយបារម្ភថាការផ្ដល់អាវុធដោយផ្ទាល់ដល់អ៊ុយក្រែនអាចបណ្ដាលឲ្យរុស្ស៊ីពង្រីកកិច្ចសហប្រតិបត្តិការរបស់ខ្លួនជាមួយកូរ៉េខាងជើងដែលស្វាស្វែងជួយអាវុធជឿនលឿនដែលដៅលើរដ្ឋាភិបាលកូរ៉េខាងត្បូងការកណនានេះអាចមានការផ្លាស់ប្ដូរនៅសប្ដាហ៍នេះរុស្ស៊ីនិងកូរ៉េខាងជើងបានប្រកាសពីសន្ធិសញ្ញាការពារប្រទេសរវាងគ្នានឹងគ្នានៅក្នុងសន្និសីទកាសែតមួយកាលពីថ្ងៃប្រហ័សទីប្រឹក្សាសន្តិសុខជាតិកូរ៉េខាងត្បូងលោកឆាងហូជីន
បានរិះគន់សន្ធិសញ្ញារវាងរុស្ស៊ីនិងកូរ៉េខាងជើងថាជាការរំលោភច្បាប់អន្តរជាតិហើយបាននិយាយទៀតថារដ្ឋាភិបាលរបស់លោកនឹងពិចារណាឡើងវិញនូវការហាមប្រាមរបស់ខ្លួនអំពីការបញ្ជូនអាវុធទៅឲ្យប្រទេសអ៊ុយក្រែនក្រមមន្ត្រីបាននិយាយកាលពីថ្ងៃសុក្រថាប្រទេសហ្វីលីពីនមិនបានពិចារណាសុំសហរដ្ឋអាមេរិកឲ្យអនុវត្តសន្ធិសញ្ញាការពារទៅវិញទៅមកនោះទេបន្ទាប់ពីបានចោទប្រកាន់ប្រទេសចិនពីបទរំខានដល់បេសកកម្មផ្គត់ផ្គង់ឡើងវិញនៅក្នុងសមុទ្រចិនខាងត្បូងដែលមានចំនួននាវិកហ្វីលីពីនម្នាក់បានរងរបួសយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីអ្វីដែលយោធារបស់ខ្លួនពិពណ៌នាថាជាការបើកបរក្នុងល្បឿនលឿនដោយចេតនាដោយឆ្មាំការពារសមុទ្រចិនកាលពីថ្ងៃច័ន្ទនៅក្នុងគោលបំណងដើម្បីបង្អាក់បេសកកម្មផ្គត់ផ្គង់ឡើងវិញសម្រាប់កងទ័ពដែលឈរជើងនៅលើឆ្នេរ Second Thomaso លេខាធិការប្រតិបត្តិលោក Lucas Bersamin ដែលជាប្រធានក្រុមប្រឹក្សាដែនសមុទ្រជាតិបាននិយាយថាការប្រឈមមុខដាក់គ្នារវាងនាវិកជើងទឹកហ្វីលីពីននិងឆ្មាំសមុទ្រចិនប្រហែលជាការភ័ន្តច្រឡំឬជាឧបទហេតុលោកបសមិនបានប្រាប់សន្និសិទសារព័ត៌មានមួយថាយើងមិនទាន់សម្រេចដើម្បីចាត់ថ្នាក់ថារឿងនេះជាការវាយប្រហារដោយអាវុធនោះទេហ្វីលីពីនមានសន្ធិសញ្ញាការពារទៅវិញទៅមកជាមួយសហរដ្ឋអាមេរិកហើយមន្ត្រីអាមេរិករួមទាំងប្រធានាធិបតីជូបៃដិនបានបញ្ជាក់ជាថ្មីនៅការបដិញ្ញាចាត់ការពារកណ្ដាប់ដៃដែករបស់ខ្លួនប្រឆាំងនឹងការវាយប្រហារណាមួយលើយន្តហោះនិងនាវាហ្វីលីពីននៅសមុទ្រចិនខាងត្បូងប្រធានាធិបតីសហរដ្ឋអាមេរិកអាចកាន់តំណែងអតិបរមា8ឆ្នាំដូច្នេះមិនថាលោកជូបៃដិនឬក៏លោកដូណាល់ត្រាំឈ្នះទេនៅក្នុងការបោះឆ្នោតនៅខែវិច្ឆិកាខាងមុខនេះវាគឺជាអាណត្តិចុងក្រោយរបស់ពួកគេទោះជាយ៉ាងនេះក្តីលោកត្រាំបាននឹកគិតដល់លទ្ធភាពនៃការកាន់តំណែងរហូតដល់អាណត្តិទី3ប្រធានអ្នកឆ្លើយឆ្លងព័ត៌មានជាតិរបស់ VOA លោក Steve Herman ពន្យល់អំពីរឿងនេះនឹងរាយការណ៍ពីរដ្ឋធានី Washingtonហើយនាងខ្ញុំស្រីលក្ខិណាជួនសេចក្តីប្រែសម្រួលដូចតទៅក្នុងអំឡុងពេលធ្វើយុទ្ធនាការសម្រាប់អាណត្តិទី2លោក Donald Trump បានសួរក្រុមអ្នកគាំទ្រកំភ្លើងការពីខែឧសភាថាតើលោកអាចកាន់អំណាចបាន3អាណត្តិឬក៏អត់ដោយយោងលើការកាន់តំណែង4អាណត្តិរបស់អតីតប្រធានាធិបតីអាមេរិកលោក Franklin D. Roosevelt ដែលបានទទួលមរណភាពពេលកាន់តំណែងក្នុងឆ្នាំ1945លោក Trump បានថ្លែងថា FDR 16 years លោក Franklin D. Roosevelt កាន់តំណែងជិត16ឆ្នាំគឺ4អាណត្តិអ្នកអាចប្រាប់ខ្ញុំបានទេតើយើងគួរពិចារណាដល់3អាណត្តិឬត្រឹម2អាណត្តិកាលពីឆ្នាំ1947សភាបានអនុម័តវិសោធនកម្មរដ្ឋធម្មនុញ្ញទី22ដោយកម្រិតលើចំនួននៅត្រឹម2អាណត្តិដោយមួយអាណត្តិមាន4ឆ្នាំច្បាប់នេះបានចូលជាធរមាននៅក្នុងឆ្នាំ1951ក្រោយពីវិសោធនកម្មនេះត្រូវបានផ្ដល់សច្ចាប័នដោយរដ្ឋសំខាន់ចំនួន36នៅក្នុងចំណោមរដ្ឋទាំងអស់ចំនួន48នៅពេលនោះលោក Pravin Fernandez អនុប្រធានមជ្ឈមណ្ឌល Constitutional Accountability Center បានថ្លែងថាវិសោធនកម្មនេះបានកំណត់នូវអ្វីដែលជាបទដ្ឋាននយោបាយជាយូរមកហើយដែលមិនអនុញ្ញាតឲ្យប្រធានាធិបតីកាន់តំណែងលើសពី2អាណត្តិលោក Fernandez បានបញ្យល់អំពីទំនៀមទម្លាប់នៃការកាន់តំណែងពីអាណត្តិដោយក្រឡេកទៅមើលប្រធានាធិបតីទី1របស់អាមេរិកលោក George Washington ដែលបានអើពើនឹងការអង្វរករម្ដងហើយម្ដងទៀតឲ្យឈរឈ្មោះនៅអាណត្តិទី3នៅដើមសង្គ្រាមលោកលើកទី2លោក Franklin Roosevelt បានបំបែកទំនៀមទម្លាប់នោះនៅក្នុងឆ្នាំ1940ហើយថែមទាំងបានជាប់ឆ្នោតអាណត្តិទី4នៅក្នុងឆ្នាំ1944ទៀតផងតាំងពីវិសោធនកម្មទី22មកប្រធានាធិបតី6រូបបានកាន់តំណែងពីអាណត្តិពេញ
ហើយចុងក្រោយបំផុតគឺលោក Barack Obama តារាសម្ដែងដ៏ល្បីល្បាញលោក Robert De Niro ដែលគាំទ្រលោក Biden បានចាត់ទុកលោក Trump ថាជាជនផ្ដាច់ការដែលចង់ធ្វើជាប្រធានាធិបតីមួយជីវិតលោក De Niro បានថ្លែងថា If he gets in I can tell you right now he will never leave បើលោក Trump ជាប់ឆ្នោតខ្ញុំថាលោកនឹងមិនចាកចេញទេ You know that He will never leave. លោក Trump ធ្លាប់និយាយដូចនេះថា I only want to be a dictator for one day. ខ្ញុំគ្រាន់តែចង់ធ្វើជាជនផ្ដាច់ការមួយថ្ងៃប៉ុណ្ណោះ។ការប្រកាសបែបនេះរបស់លោក Trump ធ្វើឡើងគណៈពេលដែលលោកប្រឈមនឹងបទចោទប្រមទានដែលថាលោកប៉ុនប៉ងកែប្រែលទ្ធផលបោះឆ្នោតឆ្នាំ2020លោក Fernandez ថានេះប្រហែលជាការបង្ហាញអំពីចេតនានាពេលអនាគត។ The comments that Donald Trump recently made about a third term ការលើកឡើងរបស់លោកត្រាំអំពីអាណត្តិទី3ប្រហែលចង់បំពានរដ្ឋធម្មនុញ្ញដែលនេះជាហេតុផលមួយទៀតដែលយើងត្រូវបារម្ភអំពីជនដែលមិនចង់គោរពច្បាប់ដើម្បីឲ្យលោកត្រាំអាចបន្ត3អាណត្តិវិសោធនកម្មទី22ចាំបាច់ត្រូវលុបចោលការលុបចោលនេះត្រូវការសម្លេង2ភាគ3នៅក្នុងសភាទាំងពីរថ្នាក់និងការផ្ដល់សច្ចាប័នដោយរដ្ឋចំនួន38នៅក្នុងចំណោម50ឬក៏រដ្ឋចំនួន34អាចស្នើឲ្យមានសន្និបាតធម្មនុញ្ញហើយចំណាត់ការណាមួយដែលពួកគេយល់ព្រមនឹងត្រូវអនុម័តដោយរដ្ឋចំនួន38វិសោធនកម្មរដ្ឋធម្មនុញ្ញធ្លាប់ត្រូវបានលុបចោលតែម្ដងគត់នៅក្នុងប្រវត្តិសាស្ត្រអាមេរិក Acting Secretary of State William Phillips is signing the 21st Amendment and prohibition is repealed វិសោធនកម្មទី21ដែលត្រូវបានអនុម័តនៅក្នុងឆ្នាំ1933បានលុបចោលវិសោធនកម្មទី18ដែលអនុម័តនៅឆ្នាំ1919ដោយហាមឃាត់ភេសជ្ជៈដែលមានជាតិស្រវឹងពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA លោកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រទេសថៃថាខ្លួនមានបំណងចូលជាសមាជិកនៃក្រុមប្រទេស BRICS ដើម្បីបង្កើនការចូលរួមនៅក្នុងគោលនយោបាយសេដ្ឋកិច្ចអន្តរជាតិនិងដើម្បីបង្កើតរបៀបរៀបរយពិភពលោកថ្មីមួយអ្នកជំនាញថាបើថៃបានចូលជាសមាជិកនេះនោះវាគ្រាន់តែជាវិធានការនិមិត្តរូបផ្នែកនយោបាយប៉ុណ្ណោះដោយមិនផ្ដល់ផលប្រយោជន៍ជាក់លាក់ណាមួយដល់ប្រទេសនេះនោះទេអ្នកស្រីវ៉ាសាម៉ុនអ៊ុតចរិននៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅប្រទេសថៃមានបំណងចង់ក្លាយជាសមាជិកដំបូងគេរបស់សមាគមអាស៊ានក្នុងការចូលជាសមាជិកនៃក្រុមប្រទេស BRICS ដែលមានប្រទេសប្រេស៊ីលរុស្ស៊ីឥណ្ឌាចិននិងអាហ្វ្រិកខាងត្បូងជាសមាជិកគណៈរដ្ឋមន្ត្រីថៃបានអនុម័តសេចក្តីព្រៀងលិខិតស្នើសុំកាលពីថ្ងៃទី28ខែឧសភាដោយបង្ហាញអំពីចេតនារបស់ថៃក្នុងការចូលរួមជាមួយក្រុមនេះក៏ប៉ុន្តែអ្នកជំនាញបានផ្ដល់យោបល់ថាការចូលជាសមាជិកនេះអាចផ្ដល់ឲ្យប្រទេសថៃដែលជាប្រទេសមានសេដ្ឋកិច្ចធំបំផុតទី2នៅតំបន់អាស៊ីអាគ្នេយ៍នៅផលប្រយោជន៍ជានិមិត្តរូបភាគច្រើនជាជាងផលប្រយោជន៍ជាក់លាក់ណាមួយដែលក្នុងនោះរួមមានទាំងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដែលមានស្រាប់ជាមួយប្រទេសនានាដូចជាប្រទេសចិនផងដែរលោកហុងត្រាញ់ដែលជាអ្នកស្រាវជ្រាវជាន់ខ្ពស់មិនអចិន្ត្រៃយ៍នៅអង្គការ Atlantic Council បាននិយាយថាការចូលរួមជាមួយក្រុមប្រទេស BRICS នេះនឹងក្លាយជាវិធានការនិមិត្តរូបផ្នែកនយោបាយសម្រាប់ប្រទេសថៃដើម្បីបង្ហាញថាខ្លួនបើកចំហចំពោះប្រទេសឬក្រុមប្រទេសធំធំទាំងអស់នៅក្នុងបរិបទភូមិសាស្ត្រនយោបាយដោយមិនស្ថិតនៅក្រោមបង្គាប់ភាគីណាមួយឡើយដែលនេះជាចំហមួយស្របតាមវិធីសាស្ត្ររួមរបស់អាស៊ាន
តែទោះជាយ៉ាងនេះក៏ដោយរដ្ឋាភិបាលរបស់លោកនាយរដ្ឋមន្ត្រីសេដ្ឋាថាវីសិនក្រុងនឹងបោះជំហានទៅមុខជាមួយនឹងការដាក់ពាក្យនេះក្នុងអំឡុងកិច្ចប្រជុំកំពូលរបស់ក្រុមប្រទេស BRICS ដែលក្រុងនឹងធ្វើឡើងនៅក្នុងទីក្រុងកាសាននៃប្រទេសរុស្ស៊ីនៅខែតុលាខាងមុខប្រទេសថៃរំពឹងថាការចូលជាសមាជិកនេះនឹងបង្កើនការចូលរួមរបស់ខ្លួននៅក្នុងគោលនយោបាយសេដ្ឋកិច្ចអន្តរជាតិនិងដើម្បីបង្កើតរបៀបរៀបរយពិភពលោកថ្មីមួយនេះបយងតាមសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យរដ្ឋាភិបាលថៃលោកឆៃវាចារ៉ុនអ្នកស្រីមីហាឡាប៉ាប៉ាអ្នកស្រាវជ្រាវជាន់ខ្ពស់នៅមហាវិទ្យាល័យ Fletcher នៃសាកលវិទ្យាល័យ Tufts បានប្រាប់ VOA តាមអ៊ីមែលថាការចូលរួមក្នុងក្រុមប្រទេស BRICS នេះប្រកាសណាស់គឺមានន័យថាថៃមានឱកាសកាន់តែធំជាងមុនក្នុងការពើប្រទះនឹងរបៀបវិរៈគោលនយោបាយនិងឥទ្ធិពលរបស់ចិននិងរុស្ស៊ីលោកស៊ូម៉ាបូមិកអ្នកស្រាវជ្រាវនៅអង្គការ Observer Research Foundation ក្នុងទីក្រុងកូលកាតាប្រទេសឥណ្ឌាបានប្រាប់ VOA ថាសន្ទុះចិត្តរបស់ប្រទេសថៃក្នុងការចូលរួមជាមួយក្រុមប្រទេស BRICS នេះគឺជាការគាំទ្រដល់កិច្ចប្រឹងប្រែងរបស់ប្រទេសចិននិងរុស្ស៊ីដែលជាសហស្ថាបនិកនៃក្រុមប្រទេសនេះក្នុងការពង្រីកឥទ្ធិពលសេដ្ឋកិច្ចរបស់ពួកគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍លោកបាននិយាយថាតាមរយៈការចូលរួមជាមួយក្រុមប្រទេស BRICS ប្រទេសថៃអាចរួមចំណែកដល់ឥទ្ធិពលរួមរបស់ក្រុមនេះនៅក្នុងគោលនយោបាយសេដ្ឋកិច្ចពិភពលោកដែលជាលទ្ធផលនឹងគាំទ្រដល់គោលដៅយុទ្ធសាស្ត្ររបស់ចិននិងរុស្ស៊ីនៅក្នុងតំបន់ក្រុមប្រទេស BRICS នេះត្រូវបានបង្កើតឡើងដោយប្រទេសប្រេស៊ីលរុស្ស៊ីឥណ្ឌានិងចិននៅក្នុងឆ្នាំ2006ក្រុមនេះបានបន្ថែមសមាជិកមួយទៀតគឺប្រទេសអាហ្វ្រិកខាងត្បូងនៅក្នុងឆ្នាំ2010ប្រទេសអ៊ីរ៉ង់អេស៊ីបអេត្យូពីនិងអេមីរ៉ាតអារ៉ាប់រួមបានក្លាយជាសមាជិកនៃក្រុមនេះកាលពីដើមឆ្នាំនេះការគម្រាមដាក់ទណ្ឌកម្មពីសំណាក់បស្ចិមប្រទេសគឺជាការជំរុញមួយផ្នែកដែលនាំឲ្យក្រុមប្រទេស BRICS នេះស្វែងរកវិធីបង្កើតជំរឿផ្សេងពីប្រព័ន្ធសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលផ្អែកលើប្រាក់ដុល្លាររបស់សហរដ្ឋអាមេរិកតាមរយៈគម្រោងផ្ដួចផ្ដើមនានាដូចជាធនាគារអភិវឌ្ឍថ្មីនិងគម្រោងរៀបចំរូបិយវត្ថុបម្រុងទុកគ្រាអាសន្នធនាគារអភិវឌ្ឍថ្មីផ្ដល់ជំនួយហិរញ្ញវត្ថុដូចជាប្រាក់កម្ចីនិងភាគហ៊ុនទៅដល់បណ្ដាប្រទេសជាសមាជិករបស់ក្រុមប្រទេស BRICS គឺស្រដៀងទៅនឹងធនាគារពិភពលោកដែរដែលផ្ដល់ជំនួយដល់ប្រទេសកំពុងអភិវឌ្ឍនៅទូទាំងពិភពលោកចំណែកឯគម្រោងរៀបចំរូបិយវត្ថុបម្រុងទុកគ្រាអាសន្នវិញគឺជាកិច្ចព្រមព្រៀងក្នុងចំណោមធនាគារកណ្ដាលរបស់ប្រទេសជាសមាជិកនៃក្រុមប្រទេស BRICS សម្រាប់គាំទ្រគ្នាទៅវិញទៅមកក្នុងអំឡុងពេលមានវិបត្តិរូបិយប័ណ្ណភ្លាមៗទោះជាយ៉ាងនេះក៏ដោយអ្នកវិភាគនិយាយថាភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយនិងភាពខុសគ្នាក្នុងចំណោមប្រទេសជាសមាជិកនឹងសាកល្បងប្រសិទ្ធភាពរបស់ក្រុមប្រទេស BRICS នេះពីរដ្ឋធានី Washington ខ្ញុំ Peace Sophia VOA អរលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington របាយការណ៍របស់អង្គការយុទ្ធនាការអន្តរជាតិដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរដែលបានចេញផ្សាយកាលពីពេលថ្មីៗនេះបានបង្ហាញថាប្រទេសដែលមានអាវុធនុយក្លេអ៊ែរទាំង9នៅលើពិភពលោកបានចំណាយថវិកាអស់ 91.4 លានដុល្លារកាលពីឆ្នាំមុនដើម្បីធ្វើទំនើបកម្មនិងពង្រីកឃ្លាំងអាវុធរបស់ខ្លួនដោយក្នុងនោះសហរដ្ឋអាមេរិកចំណាយច្រើនជាងគេហើយចិនស្ថិតនៅលំដាប់ទី2និងរុស្ស៊ីនៅលំដាប់ទី3អ្នកជំនាញថាការចំណាយនេះមិនបានធ្វើឲ្យសន្តិសុខពិភពលោកប្រសើរជាងមុននោះទេនិងបានព្រមានអំពីគ្រោះថ្នាក់នៃការប្រណាំងប្រជែងសហភាពវុឌ្ឍ
អ្នកស្រីលីសាឆ្លាញរាយការណ៍អំពីរឿងនេះពីទីក្រុងហ្សឺណែវប្រទេសស្វីសហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅប្រទេសដែលមានអាវុធនុយក្លេអ៊ែរទាំង9នៅលើពិភពលោកបានចំណាយថវិកាអស់ 91.4 លានដុល្លារកាលពីឆ្នាំមុននៅពេលដែលប្រទេសទាំងនោះបន្តធ្វើទំនើបកម្មនិងក្នុងករណីខ្លះពង្រីកឃ្លាំងអាវុធរបស់ខ្លួននេះបញ្ជាក់តាមរបាយការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃទី17ខែមិថុនាដោយអង្គការយុទ្ធនាការអន្តរជាតិដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរអ្នកស្រី Elisha Sanders Zager សហអ្នកនិពន្ធនៃរបាយការណ៍នេះបានប្រាប់អ្នកកាសែតនៅក្នុងទីក្រុងស៊ឺណែវកាលពីពេលថ្មីៗនេះនៅមុនការចេញផ្សាយរបស់របាយការណ៍នេះថាថាបកាទាំងនេះគឺជាការខ្ជះខ្ជាយឥតប្រយោជន៍ដោយសារតែបណ្ដាប្រទេសដែលមានអាវុធនុយក្លេអ៊ែរទាំងនោះបានឯកភាពគ្នាថាសង្គ្រាមនុយក្លេអ៊ែរនឹងមិនអាចឈ្នះទេហើយមិនគួរធ្វើឡើងជាដាច់ខាតអ្នកស្រីបាននិយាយថាជាឧទាហរណ៍ថវិកាចំនួន 91.4 លានដុល្លារក្នុងមួយឆ្នាំនេះអាចចំណាយលើធម្មពលខ្ចរសម្រាប់ផ្ទះសម្បែងជាង12លានខ្នងដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុឬក៏អាចគ្របដណ្ដប់បានចំនួន 27% នៃកង្វះថវិកានៅលើសកលលោកដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុការពារជីវៈចម្រុះនិងកាត់បន្ថយការបំពុលបរិយាកាសរបាយការណ៍នេះបានបង្ហាញថាបណ្ដាប្រទេសដែលមានអាវុធនុយក្លេអ៊ែរទាំងនេះបានចំណាយថវិកា 10.7 លានដុល្លារបន្ថែមលើអាវុធនុយក្លេអ៊ែរនៅក្នុងឆ្នាំ2023បើប្រៀបជាមួយនឹងឆ្នាំ2022ដោយសហរដ្ឋអាមេរិករួមចំណាយចំនួន 80% នៅក្នុងការចំណាយបន្ថែមនោះអង្គការយុទ្ធនាការអន្តរជាតិដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរនេះបានរាយការណ៍ថាសហរដ្ឋអាមេរិកបានចំណាយថវិកាចំនួន 51.5 លានដុល្លារច្រើនជាងប្រទេសនុយក្លេអ៊ែរផ្សេងទៀតទាំងអស់អង្គការនេះបានបន្ថែមថាប្រទេសនុយក្លេអ៊ែរដែលចំណាយច្រើនជាងគេបន្ទាប់គឺប្រទេសចិនដោយចំណាយថវិកាចំនួន 11.8 លានដុល្លារហើយរុស្ស៊ីស្ថិតនៅលំដាប់ថ្នាក់ទី3ដោយចំណាយអស់ចំនួន 8.3 លានដុល្លាររបាយការណ៍នេះបានកត់សម្គាល់ថាការចំណាយរបស់ចក្រភពអង់គ្លេសបានកើនឡើងគួរឲ្យកត់សម្គាល់សម្រាប់ឆ្នាំទី2ជាប់គ្នាដោយកើនឡើងចំនួន 17% រហូតដល់ចំនួន 8.1 លានដុល្លារគឺតិចជាងការចំណាយរបស់រុស្ស៊ីតែបន្តិចបន្តួចប៉ុណ្ណោះការចំណាយសរុបរបស់ប្រទេសនុយក្លេអ៊ែរចំនួន5ផ្សេងទៀតគឺបារាំងឥណ្ឌាអ៊ីស្រាអែលប៉ាគីស្ថាននិងកូរ៉េខាងជើងមានចំនួន 11.6 លានដុល្លារកាលពីឆ្នាំមុនអ្នកនិពន្ធនៃរបាយការណ៍នេះបាននិយាយថាក្រុមហ៊ុនដែលពាក់ព័ន្ធនឹងការផលិតអាវុធនុយក្លេអ៊ែរបានទទួលកិច្ចសន្យាថ្មីក្នុងតម្លៃតិចជាង 7.9 លានដុល្លារតែបន្តិចបន្តួចប៉ុណ្ណោះនៅក្នុងឆ្នាំ2023ការវិភាគលើទិន្នន័យដែលប្រមូលបានក្នុងពេល5ឆ្នាំចុងក្រោយនេះបានបង្ហាញថាការចំណាយសរុបរបស់ប្រទេសនុយក្លេអ៊ែរទាំងអស់នេះលើអាវុធនុយក្លេអ៊ែរមានចំនួន 387.000 លានដុល្លារអ្នកស្រី Sander Zackers បាននិយាយថាមានទំនោរកើនឡើងគួរឲ្យកត់សម្គាល់ក្នុងចំនួនថវិកាដែលចំណាយលើការផលិតអាវុធអមនុស្សធម៌និងដល់ប្រឡាយបំផុតទាំងនេះក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះដែលឥឡូវនេះកំពុងកើនឡើងថវិកាទាំងនេះមិនបានធ្វើឲ្យសន្តិសុខសកលលោកប្រសើរជាងមុននោះទេតាមពិតវាគំរាមប៉ះពាល់ដល់ប្រជាជនមិនថាពួកគេរស់នៅទីណានោះឡើយអ្នកជំនាញខាងគ្រប់គ្រងសពាវុធមានក្តីបារម្ភដូចគ្នានេះនឹងបានព្រមានអំពីគ្រោះថ្នាក់នៃការប្រណាំងប្រជែងសពាវុធថ្មីស្របពេលដែលមហាអំណាចនុយក្លេអ៊ែរបង្កើនអាវុធរបស់ខ្លួនដោយប្រឆាំងទៅនឹងស្មារតីនៃសន្ធិសញ្ញាស្តីពីការមិនរីកសាយភាយអាវុធនុយក្លេអ៊ែរដែលសន្ធិសញ្ញានេះមានបំណងបង្ការការរីករាលដាលនៃអាវុធនុយក្លេអ៊ែរនិងបច្ចេកវិទ្យាអាវុធ
ស្របពេលដែលរបាយការណ៍នេះបង្ហាញអំពីការកើនឡើងគួរឲ្យកត់សម្គាល់នៃការចំណាយលើនុយក្លេអ៊ែរក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះអ្នកស្រី Susie Snyder អ្នកសម្របសម្រួលកម្មវិធីរបស់អង្គការយុទ្ធនាការអន្តរជាតិដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរនិងជាអ្នកនិពន្ធនៃរបាយការណ៍នេះបានសង្កេតឃើញថាការប្រឆាំងជាសកលចំពោះអាវុធប្រឡាយលោកទាំងនេះក៏មានការកើនឡើងផងដែរអ្នកស្រីបាននិយាយថាសន្ធិសញ្ញាស្តីពីការមិនរីកសាយភាយអាវុធនុយក្លេអ៊ែរមានប្រទេសជាហត្ថលេខីចំនួន700មាននយោបាយគិន111នាក់ដែលមានទ្រព្យសម្បត្តិសរុបប្រហែល5លានលានដុល្លារបានបង្ហាញការគាំទ្ររបស់ពួកគេចំពោះសន្ធិសញ្ញានេះពីរដ្ឋធានី Washington ខ្ញុំ P. Sopida VOA ពីរដ្ឋធានី Washington សំឡេងហៅរដ្ឋអាមេរិក VOA ចំនួនមនុស្សពេញវ័យនៅសហរដ្ឋអាមេរិកដែលជាអ្នកស្រឡាញ់ភេទដូចគ្នាមានចំនួនថេប្រហែល 7.2% នៃចំនួនពលរដ្ឋសរុបហើយបេក្ខជនប្រធានាធិបតីទាំងពីរកំពុងកាត់សម្គាល់ចំណុចនេះអ្នកស្រី Caroline Presetti អ្នកឆ្លើយឆ្លងព័ត៌មានជាន់ខ្ពស់របស់ VOA នៅរដ្ឋធានី Washington បានប្រាប់យើងពីរបៀបដែលលោកទាំងពីរកំពុងព្យាយាមទាក់ទាញប្រជាជនទាំងនោះលោកប៉ិនស៊ីសុវណ្ណប្រែសម្រួលសេចក្តីរាយការណ៍នេះដូចតទៅក្រុមសង្កេតការណ៍ Gallup បានស្មានថាជាង 7% នៃមនុស្សពេញវ័យជនជាតិអាមេរិកគឺជាមនុស្សស្រឡាញ់ភេទដូចគ្នានិងមិនច្បាស់លាស់ពីទំនោរផ្លូវភេទហៅកថា LGBTQ ក្រុមនោះតវ៉ាការប្រកាសតាម Twitter កាលពីឆ្នាំ2017របស់លោកប្រធានាធិបតី Donald Trump ដែលបានឲ្យអ្នកកែភេទបម្រើក្នុងជួរកងទ័ពជិតមួយសប្តាហ៍ក្រោយការដំណែងលោកប្រធានាធិបតី Joe Biden បានលុបចោលបម្រាមនោះអ្នកបដូរភេទបើមានលក្ខណៈគ្រប់គ្រាន់អាចបម្រើរដ្ឋាភិបាលក្នុងយោធាសហរដ្ឋអាមេរិកបានអ្នកស្រី Sarah Kate Ellis ប្រធាននឹងជានាយកការប្រតិបត្តិ GLAAD ដែលជាអង្គការតស៊ូមតិ LGBTQ ត្រែងថាទូរំណាស់មានរដ្ឋបាលយល់ពីយើងហើយឲ្យតម្លៃយើងជាពលរដ្ឋអាមេរិកអំឡុងអាណត្តិរបស់លោកប្រធាននាយកប្រទេស Joe Biden បានចុះឲ្យតលេខាលើច្បាប់អំពីពាណិជ្ជដែលផ្ដល់សិទ្ធិនិងអធិបតេយ្យសហព័ន្ធដល់គូស្នេហ៍ភេទដូចគ្នាលោកត្រែងទៅកាន់សហគមន៍ LGBTQ អំឡុងពេលប្រធាននៅសេតវិមានថា You are lovedYou are heard. អ្នកត្រូវបានគេស្រឡាញ់គេស្ដាប់និងគេយល់លោក Randy Bravo អ្នកបោះឆ្នោតឲ្យលោក Biden ថ្លែងថាជាបុរសខ្ទើយអ្នកដឹងទេសិទ្ធិរបស់ខ្ញុំជាច្រើនជាមួយភាគីផ្សេងទៀតអាចបាត់បង់ដូច្នេះនេះជាមូលហេតុដែលខ្ញុំគ្រប់គ្រងលោក Biden អាណត្តិនេះខ្ញុំក៏គ្រប់គ្រងគាត់អាណត្តិមុនដែរដោយសារជំហររបស់គាត់អតីតប្រធាននាយកដ្ឋានលោក Donald Trump ជាប្រធាននាយកដ្ឋានដំបូងគេដែលតែងតាំងមន្ត្រីគណៈរដ្ឋមន្ត្រីខ្ទើយដោយបើកចំហប៉ុន្តែលោកមានចំហអភិរក្សជាទូទៅលោកថាព្រះបានបង្កើតភេទពីរគឺប្រុសនិងស្រី What is with pronouns If you really study it and look at តើហៅថាម៉េចបើអ្នកសិក្សាពិនិត្យឃើញថាមិនកើតទេខ្ញុំនឹងការពារខ្លឹមសារគាំទ្រព្រះយើងនឹងការពារបរិបទនិងខ្លឹមសាររបស់ព្រះនេះជាសម្ដីអ្នកបោះឆ្នោតខ្លះគាំទ្រឧទាហរណ៍លោក Thomas Isbell ដែលបានចូលរួមការប្រជុំរបស់លោក Trump នៅរដ្ឋ Ohio ថ្លែងថា The Republican sidelines more so with what the Bible says ខាងសាធារណរដ្ឋស្របច្រើនជាងតាមអ្វីដែលព្រះគម្ពីរហាមការរំលូតកូននឹងក្រុម LGBTQ លោកប្រធាននាយកប្រទេស Biden បានថ្កោលទោសច្បាប់រដ្ឋអភិរក្សនិយមដែលហាមការវេកាត់បដូរភេទនិងទំនោរផ្លូវភេទអតីតប្រធាននាយកប្រទេសលោក Donald Trump សន្យាដូចនេះតាមគេហទំព័រយុទ្ធនាការរបស់លោក
On day 1 I will revoke Joe Biden's cruel policies. ក្នុងថ្ងៃដំបូងខ្ញុំនឹងលុបចោលគោលនយោបាយដ៏ឃោរឃៅរបស់លោកโจ Biden ហៅថាការបញ្ជាក់ការថែទាំ gender គួរឲ្យអស់សំណោចណាស់ដំណើរការដែលកែប្រែកុមារផ្លាស់ប្ដូររាងកាយរបស់ពួកគេហើយជាយថាហេតុធ្វើការវះកាត់កុមារតូចតូចលោក Brad Woodhouse ទីប្រឹក្សាជាន់ខ្ពស់បកប្រជាធិបតេយ្យថ្លែងថានេះជាជំហរគណៈបកសាធារណរដ្ឋដែលអ្នកបោះឆ្នោតសាធារណរដ្ឋខ្លះចង់បានពួកគេប្រឆាំងជនអន្តោប្រវេសន៍អ្នកកែភេទប្រឆាំងខ្ទើយហើយលោកត្រាំដឹងហើយគាត់ទទួលយកនឹងកាន់ខ្ជាប់អ្នកបោះឆ្នោតទាំងនេះបានជួយលោក Biden ឈ្នះនៅរដ្ឋប្រកួតប្រជែងក្នុងឆ្នាំ2020ការស្ទង់មតិដោយក្រុមតស៊ូមតិ Glad បានបង្ហាញការគាំទ្រខ្លាំងដូចគ្នាចំពោះលោក Biden ប៉ុន្តែពួកគេទទូចយ៉ាងលើសលប់ឲ្យបក្សសាធារណរដ្ឋបដិលើសេដ្ឋកិច្ចជាជាងរដ្ឋបិទសិទ្ធិរបស់ពួកគេពីទីក្រុង Lowell រដ្ឋ Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOA អរលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:00 សូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីជុំវិញពិភពលោកនឹងកម្មវិធី Hello VOA ស្ដីពីសុខភាពនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកសៀងសេងវេជ្ជបណ្ឌិតខ្មែរចូលនិវត្តន៍នៅរដ្ឋ California សហរដ្ឋអាមេរិកជីវៈខ្មិនលោកនឹងពិភាក្សាប្រធានបទអំពីការចុះជាតិស្ករនៅក្នុងឈាមហួសធម្មតាវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះសំឡេងអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងកម្មវិធីផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះទៀតពីម៉ោង 8:30 នាទីដល់ម៉ោង 9:00 តាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាស័យដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការអរុណសួស្តីThis program has come to you from the Voice of America, Washington.